Yo hello សួស្តីអ្នកទាំងអស់គ្នាខ្ញុំលេងថ្ងៃនេះខ្ញុំមកលេង challenge នៅ server ផ្កាដោយ challenge ផ្នែកគឺខ្ញុំនឹងលេង challenge រយៈពេល7ថ្ងៃនៅក្នុង server ផ្កាដើម្បីសាងសង់ផ្ទះមួយនេះដើម្បីកុំឲ្យខាត់ពេលយូរតែយើងចូលទៅទស្សនាទាំងអស់គ្នាយ៉ាជាដំបូងគឺអត់មានអីទេគឺកាប់ដីគឺធ្វើដីឲ្យស្អាតចឹងណាបើយើងធ្វើដីអត់ស្អាតទេគឺផ្ទះយើងគឺអាក្រក់តាមនឹងដែរចឹងណា យ៉ាពេលហ្នឹងប៉ុន្តែគឺខ្ញុំពងកាប់ដីសសគ្នាយើងគឺថា owner មកគឺថាជួយ clear ឲ្យទាំងអស់យកតែម្ដងហើយកន្លែងហ្នឹងដែរគឺខ្ញុំអត់បានដាក់សលេងអឺសលេងស៊ីនរបស់កែមឲ្យតែគ្នាយ៉ាងដោយសារអីគឺខ្ញុំច្រឡំបើកបោះច្រៀងទៅវាវាថាខ្ញុំខ្លាចដាក់ទៅជាប់ copyright ហ្នឹងណាយ៉ាបន្ទាប់ពី owner មកគឺថាមាន player ច្រើនហើយប៉ុន្តែបានមកផ្ទះរបស់ខ្ញុំចឹងណាខ្ញុំក៏បានជាជាគ្នាបន្តិចទៅស្រាប់ពេលខ្ញុំកំពុងតែ alone ផងចឹងណាខ្លាចខ្មោចដែរចឹងណាតទៅពីខ្ញុំបានជាជាមួយ player មួយចំនួនមកខ្ញុំក៏បានទៅកាប់ netherite ដោយសារតែផ្ទះខ្ញុំបងដែរក៏ត្រូវការប្លុកពណ៌សហើយប្លុកពណ៌សគឺធ្វើចេញពី netherite ដែលនៅក្នុង nether ហ្នឹងឯងហើយយើងត្រូវតែបខំចិត្តចង់មក netherite យ៉ាងខ្លាចខ្មោចផងអីផងចេះតែមកម្នាក់ឯងតែតែក្នុងការធ្វើតែនឹងដែរក៏ខ្ញុំមានគ្នារបស់ខ្ញុំដែរជាមួយនឹងពួកម៉ាក់ខ្ញុំអីចឹងណាក៏ប៉ុន្តែពួកម៉ាក់ខ្ញុំក៏បានមកទេចឹងហើយធ្វើខ្ញុំកាន់តែខ្លាចខ្ញុំសុំ sorry ខ្លាំងមែនទែនគ្នាយើងមកខ្ញុំច្រឡំនិយាយថាប្លុកពណ៌សហ្នឹងធ្វើចេញពី netherite តាមពិតធ្វើចេញមកពី iron ហ្នឹងហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេសម្រាប់នៅសិនជាគ្នាយើងចូលចិត្តវីដេអូបែបចឹងចឹងអីគ្នាយើងអាច comment ខាងក្រោមបានគឺខ្ញុំនឹងធ្វើនាទីឲ្យយូរជាងនឹងសម្រាប់គ្នាយើងចឹងណាតែជា part មួយនៃវីដេអូទេហើយគ្នាយើងកុំភ្លេចរងចាំទស្សនានៅ part 2ទាំងអស់គ្នាណាហើយខ្ញុំសូមក្មួយបានដល់គ្នាយើងកុំភ្លេចជួយ subscribe និង like វីដេអូខ្ញុំផងណាអរគុណច្រើនអ្នកទាំងអស់គ្នា love you server ផ្កានឹងធ្វើការបើកឡើងវិញដើម្បីឲ្យគ្នាយើងឡើងហើយអ្នកទាំងអស់គ្នាស្ដាប់អត់ច្រឡំទេគឺនឹងធ្វើការបើកឡើងវិញដើម្បីឲ្យគ្នាយើងបានលេងទាំងអស់គ្នាចឹងហើយ server ផ្កាក៏មានជាការចែក kit ដល់ទៅដល់គ្នាយើងដែលទៅចូលថ្មីថ្មីដែរគ្នាចឹងហើយសម្រាប់អ្នកដែលអត់មាន server លេងហើយរក server ណាដែលជាឈៀលអីគ្នាយើងអាចមកលេង server ផ្កាបានធានា100%គឺដឹងតែសប្បាយហ្មងអូមួយទៀតសម្រាប់អ្នកដែលចូលចិត្ត PVP ក៏គ្នាយើងអាចចូលលេងបានដែរគ្នាយើងគឺ PVP បានមកហើយគ្នាយើងមិនបាច់ភ័យថាអូចូលលេងទៅអត់មានមិត្តភ័ក្តិអត់មានអីទេគ្នាយើងសម្រាប់ server មួយនេះដែរគឺឈៀលខ្លាំងមែនទែនសម្រាប់ member ថ្មីថ្មីចឹងណា IP និង port server គឺខ្ញុំដាក់នៅខាងលើកុំភ្លេចចូលលេងទាំងអស់គ្នាណាក៏ខ្លាចគេធ្វើបាបអីអាចមកនៅចិត្ត LAN ខ្ញុំបានគ្នាយើងក៏ខ្ញុំទទួលស្វាគមន៍24ម៉ោងអរគុណច្រើនខ្លាំងមែនទែនសម្រាប់ការមើលវីដេអូពីដើមដល់ចប់ Love you bye.